OK ដាក់បញ្ញាប់បញ្ញាប់បាទថ្ងៃនេះគឺថ្ងៃខួបពិសេសអញ្ចឹងទេប៉ុន្តែអត់មានការព្រៀងទុកបាទគឺមកទិញនំភ្លាមភ្លាមតែម្ដងបាទសួស្តីបាទដោយសារអត់មានគម្រោងទុកអញ្ចឹងទេគឺមកទិញភ្លាមភ្លាមហើយចាំទៅញ៉ាំអីបាទកូនកូនហេវហើយបាទឥឡូវកំពុងតែរើសនំសិនបាទដោយសារថាអត់មានការព្រៀងទុក គឺប្របងជាប់សរសេរពាក្យដាក់លើនំសិនបាទថ្ងៃនេះគឺបញ្ញាប់បញ្ញាប់បែបលឿនលឿន Happy birthday mommy ហើយដាក់ឈ្មោះម៉ាក់មក ឲ្យលោកម៉ាក់ ដាក់មកមកមកម៉ាក់មកម៉ាក់អីឈ្មោះម៉ាក់មក ឲ្យក៏ខ្មែរ ហើយបើបើអូទៅមុខគឺទៅមកបាទគាត់ហេវគាត់ហ្នឹងមើលហើយមើលមុខម្ចាស់គប់ហើយបងបាទចាំសិនអញ្ចឹងអង្គុយចាំយកនំសិនមុនចេញដំណើរទៅញ៉ាំហើយនេះយើងយឺតទេបាយថ្ងៃត្រង់មកមកទីដណ្ដប់ជាងហើយកូនកូនហេវហើយចាំយកនំសិនបាទអត់ព្រៀងទុកបាទលឿនលឿនបែបលឿនលឿនហើយ surprise មិនកូន ទិញមួយមក ទិញមួយម៉ាក់អត់ទេអត់ទូទិញមួយម៉ាក់អត់គាត់ពេលស្រីម៉ាក់អត់ទិញអូនកូនទិញមួកឲ្យម៉ាក់ពាក់អត់មួកអត់មានទេអត់មានមួកម៉ាក់អូបាទហើយបងថ្ងៃនេះវាអារម្មណ៍មិនដែរហ៎មិនទេខ្ញុំខ្ញុំខ្ញុំហៅដែរបាទមកពី10ជាងបាទតែបានទៅញ៉ាំអីទេបន្ទូបន្ទូហៅនៅកូន I get one green tea OK បាទចាំនំនេះសិនបាទទិញហើយហើយឥឡូវយើងចេញទៅញ៉ាំអីបាទ។